có bay sợ bài chết sợ bài á cũng ở cả tục bê chỉ biết về miền tục hơi bàn tay nó khá ở chết rồng sai tục ấy bộ mô tục bộ mô chung sạp ấy à đừng bộ mô tục miền tí á bộ mô trọng sẵn bát tục bàn tay bê khá ở bộ mô trọng sẵn bát tục à nâng xe khó khăn nhé nhôm sạp mà chọn bà vô là xa hơi chứ bà bộ mô tục trong này tha đã mà dòng đáy nâng cứ bỏ bò chừng rô mua sạp dạ nó về sra u ban đây về cái hạt tiền số đó dùng am promol hay tục tục nó tua sra u hay nó co chừng kho nè nhôm do lẽ nó promol tục đặt mà trong đại thà à mà sóc mình promol tục vậy nghe nhôm mình promol sóc promol tục ban đầu pp promol tục mới tiết cứ trong như thà promol drop sấm bát vô một tục này anh nó sẽ khó khăn nhất á tua sra u nó co tục đã nè nhôm nè tục đạ nó cho hà loa chẳng á bạn nó về khai dương sản tôi riêng chật lòng promo tục đã thắc mà chọn gì ta chạy mình men promo tục sầm bát drop sầm bát ấy ấy mà promo tục đạ ấy nó trầm trào ai bạn đây chọn gì ta chạy nó dương ăn sâu chê promo xịt đầy sập bài xịt đầy sọc mỏ đạ luôn tế về khai promo là tục nâng mỏ đạ luôn chân bị nãy nhóm đã riêng chua khni à riêng khăn ấy từng ở nâng về men thai dương ăn miếng cái nông sản đam chật tế dương miên bạn ta dừng che rộng sai đó nhóm che rộng sai chắc bạn thà và ông đây là rừng đam miên là dụ về nó vì miên pram nè thì mỗi cứ thà thưa luôn ở sờ bài đôi nhận nhôm màu cho sờ bài thế nhóm nè thưa luôn sờ bài bạn được nhé hay sờ bài trong rừng tâm trâu á men rừng sờ bài rừng phật ra tu tu tiên sổ ra lên là bài như thế nó ở đây nè nhóm bài bon ngày nay nhôm tham gia sài bị tranh cho sâm đai thua nâng tăng bị bật mồi bảy bốn cống ấy nè à thế nâng ngày tranh bị nóng mòn này mà chơi nóng mòn này nâng ngày đời bọn khơi như là mày đang chơi ngày chơi sài nâng ngày sâm rùa cho lần hèm thì à lâu chơi nè à riêng bọn đại trong miền là dụ về như miền pram bọn chưa rồi phong cái này là khơi plem cái này khó hết nè cái này tì muối cứ hào thà sờ bài giờ cài thuốc luôn nó sờ bài đôi nhiên nhôm màu thứ bọn từ tiền nó sờ bài nè sờ bài ơi nhôm sờ bài nhôm cái đó mình bọc đó sờ bài mình chẳng hay cho tờ cái lạnh lòng chơi riêng sờ bài đấy ế cái sờ bài bao kỳ ta nhôm bên đây sờ bài đẹp kỳ và nhôm lấy sờ bài ơi nhôm ơi nâng rồi mấy cái sờ bài bên đây sờ bài nó chụp rong chụp ran nó nhôm về chụp rong chụp ran ta rừng kỳ lạ hay bảo mình ruột tiết sáu bài khó rước cứ cặp chạc cái này ngọt sập bạch bong chuyển vật ấy có miên nhá nhớ hay bảo đã sô ra chồ tiền đâu có ai bạc bò ấy loang phèn loạt lâu ấy chẳng nát quá cái này nó tìm mùi thứ mấy ở chạy sáu bài nhá nhớ giang bờ dương cật tục tràn cái nó sẽ đàn chật nó vì chạp sập tao đã làm nó nhớ đôi nhôm về ấy bị chọn du nó sáu bài giờ này đúng rồi nè hay tô tiền sọc phèp tô tiền một hộp hàng miền sọc phèp khảo miền ở chi ấy chẳng tiệt tớ có về bàn rồi riêng miền chỉ biết trả nó đã dường mấy bị giá đấy chặt ở bàn phần nhôm mà đấy chặt được kỳ mỹ rồi ngày chỗ tớ đã nhôm kỳ mỹ chờ nè hay đợt tìm pin cái hàng sập ba còn phần trong càng sập bài nó tìm mối thuộc luôn là sập bài nó nhôm sập bài đấy là tìm pí còn phần trong càng sập bài trong giai thai dương trời o dương rì rì sập bài hơi mình sau chợ cất tục ấy tê trời o sập bài trong chiều hiệp thì thà miền trọc sập bát ấy là môn châm chỉ biết cua xa ban hay cua xa miền sập hẹn cô con chào ấy đang nhận nhóm nhận nhóm miền con chào tục đại ở hơi nấu là tục đại ở hơi chứ còn sập bài thì nhớ sập bài ở sau miền tục cũng vào pì nè cái nhớ hay còn dương sập bài cái nông đồng nào đừng cùng oi thà ấy anh tục đại con chào rồi anh sập bài rồi đòi pì clan nó bảo một tô ấy luôn ấy ở bây giờ nó sập bài chưa rồi nhưng vô bây sập bài chưa rồi mình khỏi pì mày sập bài cái hư hại ấy pì bây sập bài khó rướng nè nhóm nào tàu thọ bờ phật ở à tòa kỳ sai như vậy nó ngày nó sẽ bài chiều lời nó nhóm đạp tòa đấy từ tua tiền là hai ấy sẽ bài dù tiền tua tiền giặt bong po khôi cặp bẹt khôi ấy on chẳng gì chứ nó chẳng gì score bờ má nó cái nông ca sẽ bài nâng nâng ấy hay đào tì bấy cái hào tha từ tua tiền là hai đài miền ao chi nhá nhìn nhóm từ tua tiền là hai giống khác nè sự vật chỉ vật dưỡng á, mình nói dưỡng luôn đâu hà nè, bộ phận sẩm đánh thế, sape sata hà rập thể thể cả nè, nhiều nhiều đấy, sát lô từng ở luôn đâu đời xa hà, chẳng dưỡng từng pia từ tua tiên rồi thằng ấy nè,
អញ្ចឹងការទទួលទានរបស់យើងព្រះអង្គម្ដែងផ្ទាល់គឺថាអើយអាហារហ្នឹងវាងាយនឹងរលាយទៅណាបងណាឆាប់រលាយពោះកាពះហ្នឹងវាធ្វើការរងថ្ងៃអញ្ចឹងយើងពេលខ្លះមិនចេះតែទទួលទានអារឿងដែលម្ហូបអាហារដែលមិនគប្បីមិនល្អប្រពៃតាមចិត្តចង់ណាគេថាកុំស៊ីតាមឃ្លានកុំហ៊ានណាកុំពិសាតាមឃ្លានកុំហ៊ានតាមចង់ហ្នឹងចង់និយាយពេលខ្លះយើងចេះចង់ចង់ប៉ុណ្ណឹងវាអត់វាយើងឃ្លានដែរប៉ុន្តែវាអត់ត្រូវនៅកាពះយើងហ្នឹងញោមវាជន់ញោម5 6 7 8ហើយទៅពេលមកដាក់បាយក្តាំងមិញញោមស្អាតតើដាក់បាយក្តាំងមិញដល់ចង់ហូបអើអញឃ្លានបាយក្តាំងអោដល់ឃ្លានបាយក្តាំងអីកាពះឡើងថ្មីយើងអស់បាត់ហើយហ្នឹងណាអញ្ចឹងណាញោមឲ្យពេលខ្លះអាចទទួលទានបានប៉ុន្តែបើថាអាចង់ចង់ពេកហ្នឹងវាភាសាទៅវាខលអីចឹងណាញោមអូអាហ្នឹងលោកឲ្យប្រយ័ត្នព្រះសម្មាសម្ពុទ្ធហ្នឹងព្រះអង្គថាអាហារណាដែលមានអោជាហើយរងថ្ងៃនេះត្រូវណាស់ញោមអាត្មានិយាយច្រើនតិចទៅតកតូននឹងរឿងអាហារពោះពុទ្ធសម្ដែងអាហាររត់សัตว์លោករស់នៅដោយសារអាហារហើយហេតុដែលនាំឲ្យមានអាយុវែងហ្នឹងគឺទទួលទានអាហារដែលឆាប់នឹងរលាយឥឡូវគេលេចមកមើលសង្គមយើងបច្ចុប្បន្នជាក់ស្ដែងតែម្ដងញោមគឺយើងរងគ្រោះខ្លាំងណាស់រងគ្រោះដោយសារបងប្អូនខ្មែរយើងទី1តាក់ទងនឹងខ្លួនឯងតែម្ដងការដែលយល់ដឹងអំពីការប្រើប្រាស់ការចង់និយាយថានេះការចំអិនម្ហូបមហាអីក៏អត់សូវយល់ណាញោមអាងអីអាងតោតោផ្សារអាងអីទិញពីផ្សាររហូតដល់ថាពេលខ្លះនឹងទាល់តែទិញរបស់ពីផ្សារបានមានតម្លៃអារបស់ដាំខ្លួនឯងអត់មានតម្លៃទេនោះផ្នែកគំនិតខ្មែរយើងខ្លះអញ្ចឹងវាទាល់តែកាន់កបោកធំដល់កាត់ផ្សារដល់ខ្លួនឯងគ្រាន់បើហើយបើថាទិញម្ហូបទិញអាណាទិញអាត្រីទិញអាប្លែទិញម្ហូបអីអីវាហឹកហាក់ទៅចេញពីផ្សារនោះអញវាអ្នកមានបងប្អូនខ្មែរយើងខ្លះគាត់យល់ចឹងដែរណាញោមអត់សូវបានអោយតម្លៃថាដីយើងនៅជុំវិញផ្ទះអីអីនឹងដាំដុះខ្លួនឯងទីមួយអាចសន្សំអើបអូនអើយអើលបងដែងធួស្រូនតិចអូនបើផ្្លាត់ទៅនៅអ្នកនៅក្បែរហ្នឹងអរេបងប្អូនស្មារតីហ្នឹងហើយអញ្ចឹងគឺញញុំពិចារណាមើលអញ្ចឹងណាគឺវាពិបាកដែរពេលខ្លះយើងអត់សូវបានគិតគូរពីសុខភាពពួកយើងត្រូវដឹងចេះញោមរបស់នៅផ្សារវាល្អក៏ល្អហើយណាញោមប៉ុន្តែដោយច្រើនជាពិសេសបន្លែប្រការអីញញុំធ្វើមិនឲ្យតែបានលក់ទេឬពេតអញ្ចឹងហ៎ញោមសំបីអ្នកដាំខ្លួនឯងមិនស្រួលគាត់ដាំគាត់អត់ពិសាទេអត់ពិសាអត់ហ៊ានពិសាបន្លែខ្លួនឯងដាំទេទុកចិត្តយកទៅលក់នៅផ្សារនងហើយនងហើយនងបានថាណាហើយខ្ញុំកុំខឹងអាត្មាណាញោមចង់និយាយថាអ្នកដែលដាំស្រាប់ធួអាត្មាកុំខឹងតែជាអាត្មាចង់បញ្ញាក់ស្មារតីចេះឥឡូវយើងអ្នកដែលទទួលទានអាអ្នកដែលទិញបន្លែប្រការអ្នកអីហ្នឹងគឺបងប្អូនខ្មែរយើងទាំងអស់គ្នាទេណាញោមមិនចឹងបងប្អូនខ្មែរតើគ្រួសារខ្មែរយើងតើបើញោមបានចាត់ដាំហើយក៏ដាំដោយថាសមាអាជីវោអីទៅដាក់ជីអីសនំសនួននៅថាឲ្យវាបែបធម្មជាតិខ្លះទៅណាញោមកុំគិតតែរឿងផលចំណេញពេកឲ្យវាថាប់ធំឲ្យវាអីអីឬថាអារបស់ដែលវាមានរឿងធម្មជាតិហើយប៉ុន្តែទុកឲ្យបានយូរដាក់គីមីយូរទៅត្រីសាច់ប្លែអីអីចឹងហ្នឹងញោមហើយគ្នាទៅទិញទៅងប់ហើយហូបអាហារយើងជួគីមីចូលក្នុងពោះរងថ្ងៃចឹងបានរោគរងថ្ងៃច្រើនណាស់ញោមណាស់រោគកាចកាយទៀតសាហាវទៀតណាចាស់ចាស់ប្រមរ៉ានសូវមានជំងឺអីប្រហែលទេខេនសឺគេហៅជំងឺមហារីកអីមិនសូវមានមួយមួយនោះដូចថាវាវាថាវាគួរឲ្យខ្លាចប៉ុន្តែរងថ្ងៃមហារិទ្ធសឹងទៅថាគួរឲ្យខ្លាចពួកបកកើតទៅគ្រប់ទាំងគ្នាវាច្រើនណាញោមមហារិទ្ធលំពេងមហារិទ្ធកុពែមហារិទ្ធពោះវៀនមហារិទ្ធអីអីអីនោះថាក៏ព្យាបាលទៅខ្លះក៏ព្យាបាលបានទៅចង់និយាយថាវាមានរោគច្រើនដោយសារអាហារហ្នឹងហ៎ហើយអាហារដោយច្រើនគឺហ្នឹងគឺបានពីមកយ៉ាបងអូនមួយមួយមកជួយមើលតិចអូនអូនចាំតិចមកអូនក្នុងក្រោយរបងពងដែងធួរស្រាក់ស្ដាប់ខ្លះតើអូនអឺស្ដាប់ធួរខ្លះរាប់មួយនិគុណមេមេញបងប្អូនអឺណងៃអញ្ចឹងញាតិញោមគិតមើលរឿងសុខភាពសំខាន់ណាស់ណាញាតិញោមសុខភាពនេះសំខាន់ណាស់ហើយបើសិនណាបើយើងអត់គិតគូរពីបញ្ហាហ្នឹងទេពេលខ្លះយើងគិតតែរឿងផលចំណេញមនុស្សយើងរាល់ថ្ងៃគិតតែរឿងផលចំណេញផលចំណេញច្រើនណាស់គិតតែពីរឿងខ្លួនឯងពេកណាញោមអញ្ចឹងទៅធ្វើម៉េចដើម្បីថាឲ្យបានចំណេញបានចំណេញឲ្យបានច្រើនអញ្ចឹងទៅនឹងគឺអីស្ដាប់គ្នាមិនបានទេអូនអ្នកក្រោយនោះអានោះវាអូតូវាយកទៅលឺនិយាយដាក់ម៉ៃឲ្យលឺភពលោកម្ដងទៅ
ញោមស្ដាប់យល់ហើយកន្លែងហ្នឹងហ្នឹងស្ដាប់យល់ហើយព្រោះហើយយើងគិតគូរពីរឿងសុខភាពសំខាន់ណាស់ញោមហើយគិតគូរសុខភាពហើយវាបានប្រយោជន៍ច្រើននិយាយទៅយើងធ្វើបន់ហ្នឹងបើអ្នកដាំប្រឡែអ្នកដាំអីអីហ្នឹងយើងចេះគិតគូរអំពីសុខភាពមនុស្សមនីទូទៅហ្នឹងធ្វើបន់ទេណាញោមឲ្យសេចក្តីសុខទៅដល់អ្នកដទៃហើយឲ្យសេចក្តីសុខដល់អ្នកដទៃហើយបានន័យថាយើងមានសេចក្តីសុខបុគ្គលឲ្យសេចក្តីសុខអ្នកទីឈ្មោះថាបាននូវសេចក្តីសុខនោះមកខ្លួនវិញដែលព្រះអង្គដែលថាអ្នកឲ្យរបស់ល្អរមែងបានរបស់ល្អអ្នកឲ្យរបស់ដល់ប្រសើររមែងបានរបស់ដល់ប្រសើរដែលព្រះអង្គសូត្រធម៌រងាយចឹងណាចឹងយើងឲ្យសេចក្តីសុខដល់អ្នកទីយើងបានសេចក្តីសុខមកវិញណាញោមស្ដាប់តោះនេះព្រោះម្ហូបអាហារនោះយើងឲ្យសុខភាពដល់គេប៉ុន្តែយើងនោះវាអត់សូវទេគិតតែរឿងផលប្រយោជន៍ផ្ទាល់ខ្លួនចឹងហ្នឹងចាំអាត្មាចង់ប្រដេប្រដាមញាតញោមថាបើតោផ្សារតោអីហ្នឹងតិចអីក៏មើលអីអីផងហើយកុំសូវអាងអីទិញអាងអីទិញចេះដាំដុះខ្លួនឯងណាញោមចេះដាំដុះខ្លួនឯងហ្នឹងវាមានតម្លៃណាយើងដាំបន្លែបកាដាំជីនាងវងដាំអីគេក៏ស្លឹកក្រីដាំតសក់ដាំទាំងនោះក្លែងញោមដល់អាត្មានេះគ្មានសល់ដីទេដាំទាំងអស់ណាញោមចាប់ដើមមើលទៅមានទាំងអស់ពោតប្រាំងអីគេរណងអីអីទាំងអស់បន្លែនោះច្រើនឆានអត់ទាន់ទៀតតគួនអីញាតញោមណាខ្លះអើយញោមបេះខ្លះទៅបេះយកទៅគឺធម្មជាតិសុទ្ធសាធទាំងអស់ធម្មជាតិចឹងបើគ្រាន់ថាកន្លែងខ្លះយើងត្រូវការទិញវាផ្សារក៏ទិញបន្ថែមទៅបានតែបន្លែយើងមានច្រើនអីចឹងណាចឹងឲ្យបងប្អូនខ្មែរយើងអញ្ចឹងទៅណាញោមអញ្ចឹងទៅហើយកុំឲ្យសោមានឈឺពេកហ្នឹងគឺឃើញទេព្រះអង្គម្ដាយអស់លីងហើយប៉ិនពេលខ្លះយើងអត់ស្ដាប់ព្រះអង្គអត់ស្ដាប់ព្រះព្រោះព្រះសម្ដែងថាទី3ហ្នឹងគឺនាំឲ្យមានអាយុវែងគឺយើងត្រូវណាយើងត្រូវអីយើងត្រូវរក្សាអើយើងត្រូវទទួលទានអាហារដែលមានហៅថាឆាប់រលាយទៅណាឲ្យកាពះដល់ស្រួលចុះចង់យល់ថាអាហារដែលវាមានអោជាអាហារដែលមកដោយមិនមានគីមីអីអីអីទាំងអស់ហ្នឹងណាញោមឃើញមានអាយុវែងណាទីប្រហែលហ្នឹងមិនទីទី3ហើយទី4គឺការដើរខុសកាលខុសវេលាណាដោយកូនចៅញាតញោមអីប្រយ័ត្នប្រយែងពេលខ្លះដើរយប់ប្រឡប់អីអាម៉ងគេសម្រាកឯងដើរឃើញទេអត់យូរអត់វែងទេណាម៉ងគេដេកឯងដើរអាម៉ងគេសម្រាកឯងធ្វើការងារអីខុសរឿងណាញោមមិនចឹងពេលព្រឹកគេត្រូវធ្វើការអីចឹងតទៅពេលថ្ងៃគេត្រូវធ្វើការចឹងពេលទទួលទានដឹងទទួលទានឃើញទេប៉ុន្តែពេលម៉ោងហូបបាយអីក៏ទៅដើរឃើញទេខុសហើយហើយជាពិសេសពេលយប់ប្រឡប់អីនោះគេសម្រាកអីក៏ទៅដើររហូតដាច់យប់រាល់ថ្ងៃនោះគឺអាយុអសូវវែងបានទេនៅឆ្កែប្រុសទៅហឹងពេញស្រុកពេញភូមិហ្នឹងមកទៅថ្ងៃណាប៉ះដានចោលទៀតណាហ្នឹងហើយហ្នឹងឃើញទេអាយុវាអាចវែងប៉ុន្តែមិនប្រកាសទេប៉ះណាចាំចាំដានចោលគេធ្វើបាបធ្វើទុកធ្វើទោសយើងមិនដឹងទេណាញោមគឺឲ្យប្រយ័ត្នប្រពន្ធព្រះអង្គម្ដាយចឹងប៉ុន្តែដល់យប់យូរយូរគឺចង់និយាយថាម៉េចវាអាចញៀនញាមឆ្នាំម៉ាឆ្នាំម៉ោញឲ្យទៅរាល់ថ្ងៃទេណាញោមហើយសេពគប់បាបប្រមិតអីអីទៅវាឃើញវាអស់លុយទាំងអស់សុខភាពក៏ទៅទាំងអស់ចឹងអាយុវែងមិនទៀតបើសុខភាពទៅហើយនោះញោមណាឃើញទេគ្រឿងសង្វឹងអីច្រើនច្រើនអីចឹងទៅនេះទីម៉ានទី4ដល់ទី5គឺនឹងឯទី5គឺគេហៅថាការប្រព្រឹត្តព្រហ្មចរិយធម៌ណាញោមព្រហ្មចរិយធម៌ចង់និយាយថាមានធម៌នៅក្នុងខ្លួនព្រោះមានធម៌នៅក្នុងខ្លួនណាមានសេចក្តីល្អនៅក្នុងខ្លួនណាអត់ប្រព្រឹត្តអំពើណាដែលគេថាវាប៉ះពាលទៅលើអ្នករតីមានសិលនៅក្នុងខ្លួនណាញោមឡើងគឺមានអាយុវែងហើយបានន័យថាយើងបើថានិយាយសាមញ្ញទៅគឺថាជាមនុស្សដែលគោរពច្បាប់ណាញោមណាអានោះទី5នេះគឺចង់និយាយថាបុគ្គលដែលមានធម៌ក្នុងខ្លួនហ្នឹងគឺអាយុវែងចង់និយាយថាបើក្នុងភាសាសាមញ្ញគឺអ្នកដែលគោរពច្បាប់គឺច្បាប់រសាបុគ្គលនឹងវិញឧទាហរណ៍ថាញោមគ្រាន់តែច្បាប់គ្រប់ច្បាប់ចរាចរណ៍ញោមបើកបរដោយល្អប្រពៃត្រឹមត្រូវណាញោមគឺអត់មានបញ្ហាទេមិនចឹងបើទៅបើកបរខុសក្បួនច្បាប់ដាក់ល្បឿនគេឲ្យតែ20ឯងទៅ30 40ហ្នឹងគឺវាអាចឬក៏ថាលើសនឹងទៅលើសនឹងទៀតទៅមិនទៅញោមវាអាចគ្រោះថ្នាក់វាអាចគ្រោះថ្នាក់ឃើញទេញោមហ្នឹងគឺវាខុសច្បាប់ហើយណាឬក៏ទៅរឿងអីណាមិនក៏បីជាច្រើនទៀតដែលសង្គមគេមិនគេហៅថាគេមិនអោយធ្វើណាគេមានច្បាប់ហាមអីអញ្ចឹងប៉ុន្តែយើងល្មើសអាហ្នឹងគឺបានន័យថាអត់មានធួយអត់មានធួណាអញ្ចឹងអាយុមិនវែងទេខ្ញុំស្ដាប់តើគឺគ្រាន់តែរឿងបើកបោះអាយុលែងវែងប៉ះណាបើកបោះជ្រុលធ្លាក់ទឹកបាត់ហ្នឹងឃើញទេទទួលទានសូរ៉ាអីអីហ្នឹងឃើញទេហ្នឹងហើយអញ្ចឹងអត់មានធួហ្នឹងហ្នឹងហើយបើមានធួឃើញទេវានៅប្រព្រឹត្តប្រមចារ្យធួមានសក្តីល្អក្នុងខ្លួនរស់នៅជួបជុំតកោក្រុមគ្រួសារមានថាវិការអីយ៉ាងណាក៏ធ្វើរឿងល្អសម្រាប់ជីវិតរបស់ខ្លួនឯងទៅណាញោមវាបានសុខបានចម្រើនវាបានជាសុភមង្គលសម្រាប់គ្រួសារនឹងផងសម្រាប់ប្រទេសជាតិនឹងផងហើយវាបាននៅទីពឹងក្នុងសដានចិត្តជាបុគ្គលសប្បុរសណាជាបណ្ឌិតជាអ្នកចេះដឹងផងហើយជាបុគ្គលដែលហៅថាមានបុណ្យណាពុញ្ញនិធិកំណត់បុណ្យនៅក្នុងសដានចិត្តមិនចឹងញោមយើងធ្វើល្អមិនបុណ្យនៅក្នុងសដានចិត្តយើងច
ជាបញ្ញនិធិកំណប់បនរបស់យើងយើងអត់មានប្រាក់ច្រើនប៉ុន្តែបនច្រើនអ្នកឃើញធនធានគៀបនយើងនិយាយថាមិនថាធនធានគៀបនដល់ដានចិត្តរបស់យើងហីបនហ្នឹងយើងអាចចាយក្នុងជីវិតរបស់យើងជាមនុស្សផងស្លាប់ទៅទៅណាតូនៃទៀតទៅក៏បនជួយយើងទៀតចេះអត់អរទេបនយើងច្រើនណាស់ញោមអនុមោទនីបងប៉ុណ្ណឹងចុះណាស់ញោមប៉ុណ្ណឹងចុះបងបងហើយយើងទៅនេះទៅវាសាបាយអីនៅខាងអីបងបណ្ដន់អីចឹងទៅហ្នឹងបណ្ដន់អីទៅ nên này nên lực nên mà mặt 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 mà nhóm mọc kênh ăn em ạ chung chung em ạ mọc mọc chẳng trời quá mọc giả thụ nè tương lai tương vào trái nội chỗ bàn nâu bì giáo bàn nâu sẽ đầy sâu chôm ra khổng phụt sát sát cho gom áo miền rô ơi bàn nâu sẽ đầy sâu bàm tương nhớ tương lai cực nì chung tâm bà xong thơm em khóc đặc lòng chứ chẳng ណាយិនណាហើយប្រពន្ធទឹកស្អាតឃើញក្នុងទូទួនឹងណាលេងអីសិនទៅប្រអងដល់ដល់ទូទួនឃើញបច្ចុប្បន្នជួបចិត្តចិត្ត